ីម្លើយបើក្រយ៉ាងនេះអ្នកណាគេស្នើក្រុមឡើងឡើងអឹងអាយនឹងប្រាប់ទូទៅធ្វើអីចឹងយើងអត់ទៀតយកទៅចែកតែតែតែមកវិញអាយអាយមិនរត់មិនរត់អេបងចែករែមិនចេះអឺចង់មករ៉ាអើយបានហើយអូម៉ៃអូស្រីដុកដុកអេអេអេតែឲ្យយើងចឹងចេះនាំឲ្យខូចហ៎ព្រលឹមតង់ហ៎ជើងស្លាក់ព្រលឹមនេះអើយមកពូជខ្ញុំវាមានណាខ្ញុំណាត់មួយកែតណាក៏បាត់ស្លៀកពាក់អីសំបើមកដាក់លោបដាក់លោបម៉ែអញដាក់លោបសវ៉ាស៊ីអងថាមិនចង់មកទេតើឯងខំមកពូជខ្ញុំសិនតែចង់ស្ទូចត្រីរស់ស៊ីស្ទូចតែត្រីទេស្ទូចដើម្បីរស់នេះងាប់បាទស្ទូចត្រីដល់ភ្លៀងទីឡើយអូអាយអាយស្ទូចអត់ខ្សែផងស្ទូចមិនបានអញស្ទូច10ឆ្នាំដែលមានខ្សែទេអាយចាំបានត្រីមកណាអីអាចាញ់ចាំក្បាលឯង10ឆ្នាំដោយសារស្ទូចត្រីហ្នឹងតើអញ្ចឹងបានរងថ្ងៃខ្ញុំស៊ីតែអំបិលអាចាំស្ទូចចាំចាំអញស្ទូចត្រីមិនបានទេទៅវិញអញទិញសាច់គោយកចាំហែងណាហើយចាំកបិតហ្នឹងអូឯណាកបិតអីកបិតនេះអញទុកកាប់អស់យកទៅលក់យកលុយទិញសាច់គោឲ្យស៊ីអូនាំទៅមកស្ទូចត្រីទៅអីហានាំទៅមកស្ទូចត្រីទៅអីស្ទូចស៊ីអារម្មណ៍អូអូកលាដែរហ្នឹងហើយស្ទូចត្រីមិនចាំបាច់មានខ្សែក៏ត្រីអាណិតដែរហាទីឡើយទីឡើយគលឹបយ៉ាអូអូណាត្រីហោះចុះបាត់ណាអូត្រីត្រីក្អែកឯងត្រីក្អែកវាហោះចឹងអញកំដឹងអើយើងឯនឹងឈួតឈួតឈួតអត់តែវត់តែស្ទូចត្រីយ៉ាងណាចែកជាបណ្ណាមកដាក់លោបសិនតែអង្គុយលើលោបខ្ញុំចាំមើលត្រីចាំមើលវាចូលអត់នេះចាំមើលត្រីចូលអត់มันចូលកញ្ញោណែយើងស្ទូចយើងស្ទូចយើងកុំបាច់កោទឹកខ្លាំងពេកតាកោខ្លាំងពេកយើងអូយ៉ាពួកអហន្តយងឯងមកទៀតហ្នឹងអញចាំមកដល់វាផ្អើលហ្មងរកកន្លែងជាប់ពុកឃើញហើយនោះនោះនោះសួយជួយជួយឆក់ឆក់តើកូនដងអញ្ញាញ់មកត្រីរកស៊ីតតគេទេអូឯងមកដើរកោទឹកអីហ្នឹងអាគេពុកស្ទូចអានេះអញឆក់មួយកោត្រយប្រាប់ថាលេងពេលអញជឹងអត់លេងទេឥឡូវហូបពេលហើយអូត្រីពងអូជួយត្រីពងថាត្រីពងត្រីពងបាត់មេសអពងនឹងអាចឆក់ពងត្រីផងអាអានឹងអោលអោលត្រីអាវាយហូបបាយនៅហូបបាយនៅនៅអូម៉មអឺច
អាអាយប្របែបហាត់ប្រាននៅនៅអាយកំសៅលេងឲ្យរស់ស៊ីដូចពួកឯងតន់គេដែរអូអ្នកស្ទូចត្រីបានអីស៊ីទៅព្រោះត្រីសម័យអីលោស៊ីតែផាក់លោហើយនឹងសាច់ឆ្កែត្រីដែរស្ទូចនុយប្រហុកតិចថាត្រីដៀលថាតបែមិនថាត្រីក្រុងត្រីស្រែគេមកសុំស្នេហ៍តែអ្នកឆក់ទៀតចុះណែឆក់ទៀតទៀតនឹងដឹងគ្នាឡើយគ្នាឡើយមែនអីឲ្យរកស៊ីចឹងតន់អញទេត្រូវទីទឹកនេះឲ្យចាំស្ទូចមួយមួយស្មើណាអញឯកូននេះមកសបុកឲ្យចុចតេតមកយកតែមេកូនមកចោលនេះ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 មិនច្រូចតែអញគុំស៊ីនុយវាមកស៊ីអញព្រីព្រីព្រីបាចោលព្រីអត់រងឲ្យហត់ខ្លាចជាប់មាត់អាយ៉ាមាត់អីហ៎ជីព្រីទៅលូបមាត់ជាមួយពួកអាអស់ហ្នឹងផ្ះអូហើយអស់ចាយហើយចុះអញអស់ចាយទេតែអញស្ទូចអញស្ទូចដោយសិតតែចិត្តបើអញមិនបំផ្លាញទេតែធ្វើកំអល់ទៅមើលចរិតថាអញឈួតណាហើយពួកអញចេញមកបំផ្លាញហ្មងជំនួសអញបើកបែកត្រីស្លាប់គេស៊ូតាមអារម្មណ៍ត្រីគេមិនយកមកត្រីមកឆក់ងាប់មើលមើលអញសមើលមើលមាត់វាអញនេះមើលអូមើលអាយណែណែណែមើលមាត់តែមើលនេះនេះនេះអាមាត់ស៊ីកពឹសនេះនេះនេះហើយមាត់ខ្លៃនេះមើលបាត់អាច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 មើលអ៊ីនេះនេះចិត្តខោយ៉ាមើលបាត់មើលស៊ីអីមើលបាត់មើលមើលធូមាត់មាត់បរមម្នាក់នេះស៊ីត្រីឆ្លាមចលេនចលេនបង្គួយអើយតាអាចមើលធម្មតាទេលោកមើលមើលមើលសត្វតែខ្មុលសត្វចង្រិតមើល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 អូមកស៊ីបាអាចមន់នេះតែនិយាយថាកូនអាចមន់វាអាចចុះអូចង់ពោះអីអូចង់ពោះអេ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 និយាយដល់គេនិយាយដល់គេអូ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 អីឆក់នេះយើងសម្រាប់ឆក់ត្រីកុំយកមកឆក់មនុស្សអត់ប្រយោជន៍អូអញមកទ្រូលហើយអូឯងញ័រមើលមើលអើតិចខ្សែភ្លើងដល់កំថាវាខ្សែភ្លើងអស់ឯងមើលតើចុចសាច់ចុចមើលចុចមកមកកូនបូបូអេមកកូនណាមើលមើលចុចអញចុចអញអញហេកុំនិយាយរកវាមកប្រាប់ថាកុំវាយគ្នាឲ្យប្រែមកដងទៅកុំវាយគ្នាអត់ទេកុំលេអត់ទេអញនិយាយរកវាអញពើមយលក់អីយ៉ាអូពួកនេះឯងមើលមកស៊ីតែឆ្លាមនេះហាតែមើលអញទៅវិញអញទិញត្រីផ្សារមកកូនចាំមើលកំសួលត្រីឈប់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 ទេថាព្រជាពលរដ្ឋយើងគេប្រាប់ខ្ញុំច្រើនណាស់ស្វោអ្នកខុសច្បាប់បងនោះនោះនោះថាឃើញហ៎ហោស៊ីស្រោច្បាប់អត់អីទេណាឈប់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 ហីហើយចុកឲ្យកូនឯងនេះទៅឆក់ត្រីមកកាច់នៅនោះមកឲ្យស្មានណាបានទៅលក់នេះឯងបញ្ញត្តិទៅលក់ផងម៉ោងស្មានហ្នឹងម៉ែទៅបានលក់ទៀតម៉ែខ្ញុំសួរមួយមើលសួរស្អីម៉ែឲ្យប៉ាស្លាញ់គ្នាណាគេស្លាញ់គ្នាមុនម៉ាក់រត់រត់តាមប៉ាខ្លួនឯងមុនម៉ែចិត្តដឹកលុយហ្នឹងណាម៉ែចិត្តដឹកលុយស្រីសោះណាអើចឹងឯងពុកលាក់អើយមកដើរធម្មតាយ៉ាប់មិនរត់ម៉ែម៉ែហត់ថៃបាន
ញ់រត់ដេកបលេមួយបលីម៉ាក់បលីម៉ាក់អ្នកបលីបលីពីរអ្នកអស់លោកហើយហើយខ្ញុំម្នាក់ឯងហ្នឹងខ្ញុំម្នាក់ឯងហ្នឹងខ្ញុំថាអឺបងសំទោសបងបលីមែនបាទលោកជុំបលីខ្ញុំអ្នកថតត្រីឥឡូវបងមកបាយមួយស្មៅមកវាយហ្មងវាយដល់បលីអាគ្រឿនវាយដួលបលីពីរអ្នកដល់ពេលវាយដួលបលីពីរអ្នកបលីមកចាក់10អ្នក10អ្នកគាត់មកចូលមកម៉ាត់ដួល5ម៉ាត់ដួល5អេឥឡូវឯងវាយវាយដួលទៅ2ខ្ញុំ8ហ៎ហាក់ខេញមកជើងមកជើងមកជើងដួល8ហ្មងលីហេឈប់ឈប់ឈប់ដួល8ម៉ាច់ខេញបលីមាន2អ្នកណាអេខកកូនងាត់ឈួតនេះអីភ្លើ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 និយាយថាបលីដល់2អ្នកចាប់អីអត់បាននេះណាចាប់អីបានម៉ាស់យកត្រីទៅលក់កូនណាបងបងត្រីបងត្រីអញមានការងារភាសាម៉ែហ្នឹងដុំឲ្យម៉ែចាំបូនឲ្យអ្នកសុទ្ធពេលហ្នឹងទីអញព្រួយខ្ញុំលេខជីសេះបោបាល់ទីឡម៉ែម៉េចអញមិញកូនឃើញតាមកចុះកូនអូយកូនឡាមែឆក់អីនឹងចោះចុចបាត់ឆក់មីអើអឺប្រាំនេះអេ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 ស្អីស្អីសំលឹមហ្នឹងលបងឯងតាមតែងតែងឆោនោះសោះថាគ្នាមួយសិនណាអីនេះខ្ញុំរៀនរែងអង្គតាយើងធ្វើចឹងហើយឲ្យគេមកតែចឹងតែចឹងតែខ្ញុំតែចឹងបាទគួយសិនមកអ្នកបាទត្រីច្រើនណាស់ណូណូណូនេះនេះឯងនិយាយជាមួយបងតាស៊ីណាមកមកអូធំធំល្អតែញ៉ាញ់មកសាច់មកមិនឈប់ឈប់ឈប់អីហ្នឹងតែទៅស្រួលហ្នឹងអីខ្ចីឯងស្អីខ្ចីអូមកណែមកឯងមកណែនេះសាច់កោផ្លាទីនសាច់កោផ្លាទីនទៅឯងឆក់ងាប់ម្ល៉េះឆក់ងាប់ម្ល៉េះមកនេះនិយាយប្រៃសួរបន្តិចអ្នកហើយត្រីនៅណែហេខ្ញុំសួរគេអេចុះបែកទៅបើចេះស្វាគមន៍ភ្ញៀវទេនិយាយបែកនេះមកទិញត្រីមកទិញត្រីឲ្យមកញ៉ៃប្តីគេនេះអេមិនអីមិនអីលប់ទៅកុំភ្លើអីណាអីហ្នឹងនេះអញឆក់អាមួយរួចអាមួយលឹបអញឆក់អញឆក់រួចណែដាច់របបលណែណែណែកុំខលសួរប្តីនេះឯងតិចតើឥឡូវគិតទៅរកការងាររឿងត្រីហ្នឹងទៅប្តីខ្ញុំអ្នកឆក់ត្រីប៉ិនបើទិញមកទិញខ្ញុំណែមិនមែនអញឆក់ខ្ញុំទៅទៅគេភាសារឿងស្រីណែណែណែអញឆក់រិចស្លាប់តែមកម៉ាត់ទេទៅទៅនិយាយរឿងលក់ត្រីឥឡូវទិញត្រីអត់នេះយកទៅបាក់ទៅញ៉ាំតែងើបឯខំដៃផ្សងមើលណាធ្វើបាបដៃអញឡើយឥឡូវទិញស្អីត្រីហ្នឹងមានពងដែរមានតាមានពងដែរត្រីមានពងខែហ្នឹងពងពេញពេញពោះតែអាត្រីនេះពងតែអាឈ្មោលទេណាចាញ់ញីញីមានពងនេះអត់មានពងទេណាមានតាអញបែកនេះអត់មានទេមានតាច្បាស់ត្រូវគ្រាប់ហ្មងមានពងហើយត្រីវាមានអើមិនថាត្រីអីអត់តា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 ម៉ាកឡូ18000អាចិតងាប់អូចឹងណាអូអានេះម៉ាកឡូ5000មីគីតអូអត់វាចឹងវាត្រីចឹងតែត្រីណាអូអត់វាធ្វើគីតទេឡូហ្នឹងកាលហ្នឹងកាលស្រួលអាហ្នឹងវាយ៉ាត់ឆក់ហេអាគួយអីលើកដូចស្រាលមែនតែឯងឥឡូវនេះចុះអញខ្លាំងយកទាំងអស់ហ្នឹងឯងម៉ៅទាំងអស់ឥឡូវម៉ៅ50000ណា50000ព្រោះវា10គីឡូជាងស្អែកចាំយកលុយប៉ែកលក់ចំណេញចាំយកលុយវាអើលុយគេហាន់ហ្នឹងនិយាយបងឯងលើកអីដូចធូដូចស្រាលម៉េត្រី5 10គីឡូអេលើកគេធន់តិចមកហើយថាអញលើកអគុយស្រាលលើកត្រីស្រាលដែរធន់មកជួយលើកគ្នាទៅប្តីប៉ុនហ្នឹងមកជួយលើកឯងធូធូឯងគេជឿមកលើកអត់រួចអឺតើប្រេះផ្ដាស់ទេប៉ែកនេះវិញញ៉ែកុំកុំតើអញអស់អគុយឯងទេធ្វើអីធ្វើអីអស់អគុយឯង
អីណែបើគាត់ចង់លើកលើកមកបងឯងលើកពីខ្ញុំអឺណែលេបៃទៀតទៀតអាយ៉ាយ៉ាអត់អុយអើយអត់អុយអើយហើយតូចមើលដាក់អុយចុះមកស្អីគេដាក់អុយចុះឯងបែរទៅមិញជិបែកហ្នឹងក៏តយមិញឆក់រួញក៏បែកគូហើយស្អប់តាចេះតែយករបស់ទៅយកគូចាក់យកគូទៅអីលក់ត្រីដល់លក់ត្រីខ្ញុំប្រាប់ឯងហើយអូត្រីអស់ហ្នឹងដូចអត់យល់ចិត្តឯងមិនឯងហ្នឹងបើថាចង់ស៊ីស៊ីឲ្យហើយកុំឲ្យអញបខំហ៎វិធានាដល់អីគាត់ដាក់ឲ្យស៊ីសោះជួយស៊ីអីមួយម៉ាត់ប្រកតគេខ្លួនឯងមានយល់ពីអារម្មណ៍គេគេខ្លួនឯងមកណាស់ទៅដល់គេយល់ពីគេសោះហ្មងខ្ញុំទីកាំងសែងកមុខរបអឆំត្រីអត់មានផ្លអីក្នុងកាយយាមើលទៅក្នុងទឹកឃើញសត្វតែវោមិនថាឃើញពួកអាស្វាបីទាំងអំដែរអឆំត្រីយ៉ាចាជឿទៀតបាត់បាត់អញឯងអត់ចេះជិះទេចាយចាយចាក់បីនេះឥឡូវពួកឯងខ្លាចបីនេះអាចជិះអាយអត់ពួកអាណាមកឈប់ជិះអាយជិះអាយអត់ជិះអាយអត់ចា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 ឥឡូវភ្លេងរបស់អាយក៏អីអឡូសាឡូសាអាយអាយដល់ទៀតអោអោចាយអោចាយអោអោទៅអើជើងមុនកូនណែវើយពួកអាប្រែតអត់តាក់ញៀនបាន់មួយថ្ងៃមួយថ្ងៃឃើញតែកាន់សន្ទូចស៊ូចត្រីអើយណែវើយអានរស់អត់តាក់ញៀនបាន់ថ្ងៃថ្ងៃឃើញតែកាន់សន្ទូចស៊ូចត្រីរបុករបរដូចឯងតើសង្ឃឹមអីចាញ់ឧបករណ៍ថ្មីអញណេះទេអត់ទៅបែរបែរកុំតបកចង់តបចង់ឆ្លោះទេមិនឆ្លោះក៏មិនឆ្លោះទៅកុំមកងើងើលឺសូផ្លាផ្លាប់កូនមកទៀតកុំទៅមូលតាជួបពណ៌សួយហើយចាំមើលក្នុងអាដឹងឯងឆក់ឆក់ឯងឆក់ឆក់សាច់តែអញមានទើសអីពួកឯងពួកអាគីកាពេចមកដៃឆក់ឬសូផ្លាផ្លាប់ទៅទៅទៅបានហើយទៅតាមវាអស់ហើយទៅអញវាវាហ្នឹងអញអញជូនពើឯងឲ្យហន់រាយហន់យងទៅវាគ្មានទៅណាផុតពីផ្លាប់ផ្លាប់ហ្នឹងទេទៅមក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 លោកអើយឆក់មកឡោអើយឆក់មកឡោអើយឆក់វាឬសូតែផ្លាប់ផ្លាប់អើទៅរាវត្រៃអានេះអើយឆក់លើទៅឆក់ក្រោមបាក់លោចុះណាបាក់រីណងណងណងលៀនណងអេបាក់រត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 ់ងប់ឡើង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 ណៅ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 ណប់ណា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 ប
ែលេងភ្លេងអូខេកុំលេងភ្លេងអាគ្រឿនហេអាគ្រឿនមកទៅបាប់ទៅលេងទៅមើលនេះអាគ្រឿនដល់តាមមកខុលអាគ្រឿនកោតអាគ្រឿនអាគ្រឿនអាគ្រឿនអឺហូខ្ញុំឆក់ងាប់កូនខ្ញុំបណ្ដោយអាគ្រឿនអាគ្រឿនគោះផហើយគេទៅអាឆក់នេះផងលីអបេះអាគ្រឿនកូនអើយធ្វើមិនទេខ្ញុំអាគ្រឿនអាគ្រឿននឹងកូនចុះមកកូនលីងរួយអីកូនរួយអោសមកតាកូនខ្ញុំនៅអស់ត្រីអាលីងតើបេះនិយាយឯងណាឯងម៉េចហើយខ្ញុំហៅមលឺទេអីឆ្ងល់បឹងមួយទៅពីបឹងមួយទៅបឹងមួយហើយចុះឯងខ្ញុំឲ្យបងមិនក៏មិនបងឯងឆ្ងល់ទេថាថៃវាទៅលេងភ្ជុំអស់ហើយអីគេថាបងទៅខ្ញុំដើរតាមឯងមួយថ្ងៃនឹងមួយថ្ងៃវាស់ល្ងាចឲ្យមុខឡើងជាប់អស់ហើយនេះពេញមុខអស់ហើយនេះខ្ញុំមកលេងចង់ដើរជាមួយឯងទៀតហើយរាល់ត្រីមិនបានយកទៅហូបទេមិនទុកឲ្យស្រួលយ៉ាងអាកូនត្រេនឹងងាប់បាត់ហ៎មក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 បញ្ចេញវាមើលអូយបញ្ចេញស្អីទេទុកតែនឹងខ្លាចគេឃើញឯងតម្រើសបានផងអាយ៉ាម៉ែវាស្អីគេឯងស្អីគេអូអឺមកកំ ple របស់គេវិញអាយ៉ាអានេះស្រួលជាងអានេះបងសំណាញ់ឯងហេបងទី3បងឲ្យកំអុយឲ្យបានកូនអីមួយអើយបងអានេះឆាប់ងាប់បាទឆក់តែឯងដល់គេស្ពាយមិនទេអាអាយធ្លាប់តែធ្វើដុកទ័រដល់បើកាលណាស្រួលបួរតែប្រយ័ត្នឆក់តំណងណាស់វ៉ែតំរៃក៏មិននៅទេអាអូនឈីតយូបានទេអីបានទេបានទេបានឈីតអូឯងត្រីធំឯងចុះចាប់ឯងទៅចុះចាប់ទៅចាប់ចាប់ត្រីណាត្រីធំឯងត្រីធំចាប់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 អញថាឆាប់ងាប់ឆាប់ងាប់មែនអឯងអើយឯងអើយឯងងាប់បាត់អូអញបីមនុស្សមែនហ្នឹងមកអើយឯងទៅផ្ទះឯងទៅបេតអូអើយហេបាត់យូរម៉េះថ្ងៃហ្នឹងអាពីរនាក់ឲ្យកូនវិញទៅបាត់សូនឆឹងហ្មងយូរនោះយូរសំណាងល្អចេះលក់ត្រីម្សិលមិញនិយាយពីបានលុយច្រើនឃើញទេឲ្យតែប៉ាកូនឯងទៅរកជាមួយបងកូនឯងបានត្រីមកធំធំសតាអស្ចារ្យអាបលឯងបងអីខ្ញុំភុំមកចាំថ្ងៃហ្នឹងបើម៉ែលក់បានម៉ែធ្វើខ្សែដៃខ្សែកយកូនឯងប៉ាកូនឯងទៅរកប៉កែម៉ែមកអូយឲ្យវាដើរស្រួលបួនឯងបាច់បីវាមកអាហ្នឹងអាហ្នឹងទំនើងតាំងពីទូចអាហ្នឹងម៉ែហ្នឹងអាហ្នឹងទំនើងតាវាបានអើលេវាបានអើវាយកទៅណាយកទៅតាវាទំនឹងឲ្យអើវាលីមកណែណាលាក់ធ្វើស្អីងួតងួតឲ្យវាចុះណាអើយហាក់វាចុះមកអើយហើយទៅទៅគាត់ទៅណាម៉ែម៉ែបាក់អីឯងឯងទៅធ្វើឯងធ្វើនេះឯងចង់រំលោភសពកូនហ៎ស្អីគេឯងកូននេះឯងងើបមកអូនអូយបាក់មិនគេរស់អើ
ូនកូនយើងវាបានស្លាប់បាត់ទៅហើយឯងវាកើតអីវាកើតអីទេខ្ញុំឆក់លេងអើយឆក់ត្រៃនឹងបានពិតមែនហើយឯងចៃឆក់កូនទៅឯងឯងមកវាធ្វើលេងឯងដឹងអាចរន្ធឆក់បើឯងនឹងវាត្រូវទឹកវាឆ្លងខ្លាំងហ៎ធ្លាប់ឆក់វាលេងគេស្មាវាធ្វើលេងដាក់5ផែទៀតសូនឯងកូនឯងកូនខ្ញុំប្រាប់ឯងណាថាកុំឲ្យអើអើយហេមិនអីមិនអីកូនខ្ញុំស្លាប់ហើយបងឈប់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 ឯងកុំអាចចាប់កុំអាចបងកុំអាចចាប់បងសិនកូនខ្ញុំវិញឆក់ត្រីបងខ្ញុំឆក់ត្រីងាប់កូនអញ្ចឹងខ្ញុំប្រាប់ឲ្យប្រាប់ទៀតមុខរបរមានច្រើនណាស់មកឆក់ត្រីឆក់ត្រីទី1ស្លាប់កូនត្រីទៀតឃើហើយណាមួយស្លាប់ទាំងកូនទៀតអើយឥឡូវអើក៏ជាប់គុកកូនក៏ស្លាប់ទឹកមិនណែបាច់តូនឲ្យជាប់គុកនេះយកកូនទៅបាត់ណាហ្នឹងខាក់ជាលុយទៅអីហេឆក់គេងាប់ហ៎អីតែកូនចៅខ្ញុំទេកុំឲ្យប្តីខ្ញុំជាប់គុកឲ្យយកទៅបនសិនឲ្យចាំដោះស្រាយតាមហ្នឹងសិនឥឡូវធ្វើបនកូនឲ្យដោះស្រាយតែកូនទៀតងាប់ឯកថាឯកថាផ្លិញជើងលេងគាត់ចុះឲ្យគាត់ធ្វើបនឆក់កូនងាប់ឲ្យវាជិតអូទៀតគាត់អើយបានហើយបងដៃឆក់បើឲ្យទៅយកឆក់បងណាឯងកុំងើបឡើងកូនអើយកូនកូនលែងងាប់ទៅបលីមកឲ្យកូនហើយហើយចាប់អាចចង់សម្លាប់ភ្លីមែននោះបាទអរគុណបាទគាត់ថាមុខរបរឆក់ត្រីគឺថាធ្វើឲ្យដាច់ពូជត្រីធ្វើឲ្យត្រីហ្នឹងលែងសូវសម្បូរដូចកាលពីមុនបាទណាមួយវាមានគ្រោះថ្នាក់ទៀតផងបាទអរគុណរឿងផ្លែខ្លេះសម្រាប់ចប់រកមកឆ្កងសូមបេតាខាតេបើទៅបាទសូមអរគុណសូមជម្រាបលា